ថៃចង់កំមតូចបាយប្តីឆ្លាតដៃម្លេះកើតរឿងអីខំមកឯងមកខំរឿងអីខ្ញុំកំពុងតបភាវគាត់មកឆ្កោះកកូនខ្ញុំអឺហើយមិនចាំងហើយយកមិញថាស្រឡាញ់ប្តី 90% ហីឥឡូវទៅសោះមកไอ้ไอ้ไอ้หลังนั้นน่ะซ้อมมา 100 50 50ខ្ញុំចម្លាញ់ឆោតមកអឺមិនចាំចាចម្លាញ់ឆោតឯងបោះចង់ប្តីគេលេងគេស្រឡាញ់តែតិចតែប្តីលេងលេងថាប្តីលេងស្រឡាញ់មានក្មៃមានអីប្តីអត់លេងថាប្តីនឹងមានស្រីអូពេលប្តីស្រឡាញ់ប្តីគ្រឿងប្តីខ្នាញ់ទៅប្តីបេះបោចប្តីញោះទៅថាប្តីនឹងញោះញ៉ៃញោះឆោតអត់ពេលគេលេងត្រូវលេងអត់ពេលគេអីស្រឡាញ់ព្រះអាចារ្យស្រឡាញ់ធំ50បានស្គាល់ស្រឡាញ់ច្រើនណាអឺមិនចឹងតែញ៉ាំបេះបោយពីអត់មិនស្អប់ខ្ញុំហៅវងទៅតាំងឈ្មោះមួយខ្ញុំដែរឈ្មោះមិនចើគាត់ថាគេបងតាគេលេងបានហ្នឹងក៏ហមឆ្កឹះកកូនតែទៀតឥឡូវចិត្តគូជើងអីហីថាគេថាគេឆ្កឹះម្ដងពីរដងហើយថាស្អីគេថាយកឆ្កឹះម្ដងពីរដងខ្ញុំអត់មាន់នេះគុំទុកសិនអឺគុំទុកសិនបានដៃខ្ញុំមកដាក់ផ្លាច់ទៅបណ្ដាមាត់នេះដៃមាត់ដៃមាត់ដៃមាត់ថាចេះអ៊ុបដៃខ្លាច់ខ្លាច់វាយគ្មានដាល់ទេអើដៃខ្ញុំអត់មាត់ទេចាទៅពេលហើយផ្លេចនេះខ្លួនខ្ញុំដាក់ផ្លាច់ដាប់កំចោជាមួយដៃខ្លាច់ទៅបានជាមួយនឹងអូយអត់ទេចាំតែថាចេះមាត់អាហៅអូយចង់ចង់គេថាចេះប្តីលេងប្តីញ៉េះប្តីញោះហ្នឹងដោយសារតែប្តីស្រឡាញ់ប្តីគ្រឿនណាតិចបើប្តីសុកសុកប្តីលេងលេងថាប្តីផ្លែចិត្តតែប្រែមកពេលលេងជួនពេញខ្ញុំខឹងណាស់ហ្នឹងអូលេងច្រើនពេកហ៎អូហើយតែដេកបានដល់លេងរហូតដល់ឆ្កឹះរហូតចាំមើលគ្នាដេកដូចបានពួនតិចពេញថ្ងៃតិចអត់អូចាំអូនពួនបងសិនហ៎ចាំចោលពួនចាំបងលេងអូយញាក់សាច់ហ្មងបោះគេយយអឺយ៉ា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 តែខ្ចោលហើយខ្ញុំទៅខ្ញុំចូលហាចេះចាក់ឈុតឈុតទៀតហើយចាក់លហូតមួយថ្ងៃមកពុកមាត់មកអឺខ្ញុំនឹងបាត់ពុកមាត់ដល់អស់នឹងចេញបាត់ដោះឲ្យដោះលឿនទៅត្រូវអត់ដោះលឿនដល់កមកថាប្តីមួយវិញមើលចាំអូថាតានេះចាក់ហើយតអបបាទបាច់ចាំអារម្មណ៍ល្អចាំតែគេអត់ក្អោបអារម្មណ៍ល្អអត់ក្អោបទេដល់ពេលអារម្មណ៍ល្អស្អីប៉ុណ្ណាក៏ក្អោបដែរហ៎ចាអូយអូខេតែប៉ុណ្្នឹងបានហើយចឹងអូខេបោះគេយាយចាបាយបាយ